មុននឹងត្រូវបានសាងសង់ឡើងនេះប្រាង្គប្រាសាទនីមួយៗគេតែងសេពមន្តគាថាចងអាគមនៅទីនោះជាច្រើនប្រភេទតាមអ្នកដែលចេះអាគមរៀងៗខ្លួនបាននិយាយស្រួលយល់គឺបើប្រាសាទមួយត្រូវបានសាងសង់ឡើងគេមានគ្រូចងអាគមច្រើនអ្នកមកសូត្រដើម្បីចងការពារក៏ដូចជាក៏ហៅពពួកភ្លើងងឹតឲ្យមកយាមផងដែរហើយអ្នកដែលចេះមន្តអាគមខ្លាំងៗទាំងនោះសុទ្ធសឹងតែជាមេតបដែលខ្លាំងៗផងដែរក្នុងនោះក៏មានការចងដាក់បណ្ដាសាបញ្ចូលសម្រាប់ខ្មាំងសត្រូវណាដែលមិនមែនជាជនជាតិដើមដែលពួកគេមានបំណងមិនល្អសម្រាប់ដែនប្រាសាទទាំងនោះការចងបណ្ដាសាឡើងមិនមែនជារឿងងាយស្រួលទេគេត្រូវប្រើពេលវេលាយូរសម្រាប់រៀបចំពិធីតាមបែបលទ្ធិព្រហ្មញ្ញមានការថ្វាយលោហិតសត្វនិងលោហិតមនុស្សតាមលក្ខខណ្ឌផ្សេងៗមានទាំងការថ្វាយវិញ្ញាណជូនដល់អស់ទេពនិករដែលពួកគេបានជឿបណ្ដាសានេះគឺមិនមែនគ្រប់គ្នាអាចចេះតែដាក់ចងបានឡើយគឺទាល់តែអ្នកដែលហ៊ានលះបង់ខ្ពស់និងមានចិត្តវិញ្ញាណផ្សារភ្ជាប់ទៅជាមួយនឹងម្ចាស់នៃធាតុទាំង5ដែលមាននៅក្នុងលោកនេះធាតុទាំង5នោះមានដូចជាទឹកដីភ្លើងខ្យល់និងឈើយើងដឹងហើយថាធាតុទាំង5នេះត្រូវបានគេយកមកធ្វើជាប្រយោជន៍ប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃតែទន្ទឹមនឹងនោះធាតុទាំង5ក៏ជាអាវុធមុខពីរអាចធ្វើឲ្យមនុស្សមានទុក្ខភ័យផងដែរគ្រោះទឹកជំនន់ភ្លើងឆេះផ្ទះខ្យល់ព្យុះជាដើមអ្វីដែលខ្ញុំចង់និយាយនោះគឺធាតុទាំង5នេះត្រូវបានគេយកមកធ្វើជាកម្លាំងនៃបណ្ដាសាសម្រាប់អំបូរជាតិផ្សេងណាដែលមានចិត្តចង់បំពានឬមិនគោរពប្រាសាទទាំងនេះដោយប្រការណាមួយពួកគេនឹងត្រូវធាតុណាមួយក្នុងចំណោមធាតុទាំង5ដាក់ទុកទោសដល់ពួកគេតាមកម្លាំងនៃម្ចាស់បណ្ដាសាបូជាហេតុនេះហើយទើបយើងមានឃើញរឿងហេតុដែលមនុស្សគ្រប់គ្នាគិតថាជារឿងចៃដន្យនោះបានកើតឡើងតាំងពីបុរាណកាលមកប៉ុន្តែភាគច្រើនអ្នកដែលចេះអាគមភ្លើងងឹតមួយចំនួនគេអាចនឹងខ្សែថារឿងទាំងនោះមិនមែនជារឿងចៃដន្យឡើយ